ជម្រាបសួរអស់លោកលោកស្រីប្រិមត្តជាទីរាប់អានលោកចំទៀវហងសុចិតតានិងឯកឧត្តមព្រមទាំងក្រុមគូសាបាននាំនៅអំណោយសរុបចិត្ត2000ដុល្លារចែកជូនដល់ប្រជាពលរដ្ឋនិងគ្រួសារក្រីក្រចំនួន3ឋិតក្នុងភូមិបឹងភូមិកែងតាសុកឃុំកំពង់ហាវស្រុកកំពង់លែងខេត្តកំពង់ឆ្នាំង កាលពីព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2020លោកជំទាវហងសុជាតានិងឯកឧត្តមព្រមទាំងក្រុមគូសាបាននាំនៅអំណោយសរុបចិត្ត2000ដុល្លារចែកជូនដល់ប្រជាពលរដ្ឋនៅភូមិកំពង់បឹងនិងភូមិកែងតាសុកឃុំកំពង់ហាវស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងក្នុងពិធីចែកអំណោយនោះលោកជំទាវហងសុជាតាបានផ្ដល់អំណោយចែកជូនដល់គូសាក្រីក្រចំនួន3គូសានៅថវិកាចំនួន1000ដុល្លារចំពោះលោកតាដេឈឺនៅនៅកន្ទេល ចំនួន40,000រៀលនិងលោកយាយពីការកំបុតដៃទាំងសងខាងដែលមានអាយុជិត100ឆ្នាំនិងស្ត្រីក៏ថ្លង់ទៅមេម៉ាយដោយសារប្តីទើបនឹងលួងទឹកស្លាប់ក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអំណោយពីលោកជំទាវហងសុជាតាព្រមទាំងឯកឧត្តមមានថវិកាចំនួន40,000រៀលអង្គហ៥0គីឡូក្រាមទឹកត្រីទឹកស៊ីអ៊ីវប្រេងឆាស្ករសទឹកដោះគោឆៅទឹកភេសជ្ជៈមីនិងគ្រឿងឧបភោគបរិភោគជាច្រើន ទៀតផងដែរជាពិសេសនោះដែលតាមរយៈលោកជំទាវហងសុជាតាមានលោកអង្ញាហាន់ខៀងក៏បានចូលរួមឧបត្ថម្ភម៉ាស់សម្រាប់ការពារជំងឺកូវីដដល់9ដល់បងប្អូនប្រជាពលរដ្ឋកងកម្លាំងគ្រប់ស្ថាប័នជាពិសេសដល់ប្រជាពលរដ្ឋយើងក្នុងភូមិផងដែរដោយឡែកក្នុងពិធីនោះដែរលោកជំទាវហងសុជាតាក៏បានចែកជូនដល់កងកម្លាំងមន្ត្រីមូលដ្ឋានភូមិឃុំនៅថវិកាចំនួន20ម៉ឺនរៀលក្នុងមួយស្ថាប័នព្រមទាំងប្រជាពលរដ្ឋបាន ចូលរួមក្នុងម្នាក់ម្នាក់ទទួលបានថវិកា10,000រៀលនិងម៉ាស់1ផងដែរដែលចំណាយអស់ទឹកប្រាក់ប្រមាណ7,000រៀលក្នុងការធ្វើមនុស្សធម៌ក៏ដូចជាការចូលរួមចំណែកកាត់បន្ថយភាពក្រីក្ររាជរដ្ឋាភិបាលនិងជួយសម្រាលការខ្វះខាតមួយគ្រាផងដែរក្នុងពិធីចែកអំណោយនោះមតិសំណេះសំណាលរបស់លោកជំទាវហងសុជាតានិងឯកឧត្តមបានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមការពារពាក់ម៉ាស់ទាំងអស់គ្នាជាពិសេស បងប្អូនកងកម្លាំងត្រូវចូលរួមជួយនៅទុកលំបាកពលរដ្ឋយើងក្នុងភូមិក្នុងមូលដ្ឋានយើងម្យ៉ាងវិញទៀតលោកជំទាវហងសុជាតាបានប្រាប់មកទូរទស្សន៍អនឡាញ TNM ថាការធ្វើទៀនមិនចាំបាច់គិតឆ្ងាយចិត្តទោះក្រោកពីព្រឹកព្រលឹមក្តីក៏មិនថ្វីដែរហើយក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកសារព័ត៌មានទាំងអស់ការពារនៅសុខសុវត្ថិភាពសុខភាពជាចម្បងខ្ញុំបាទការរដ្ឋាភិបាលទូទាំងអនឡាញ TNM អូអេសរីវើលកម្ពុជាជាផលិតផលអអាយ